ក្រុមហ៊ុនជប៉ុនដធមមួយត្រៀមសាងសង់ខុនដូកំពស់75ខុនដូបន្ទាប់ពីទទួលបានជោគជ័យលើគម្រោងរបស់ខ្លួនជាបន្តបន្ទាប់ពេលនេះក្រុមហ៊ុនជប៉ុនដធមមួយក្រុងសាងសង់ខុនដូកប៉ប៉កំពស់រហូតដល់75ខុនដូនៅសង្កាត់បឹងកេងកងមួយរាជធានីភ្នំពេញយោងតាមសារព័ត៌មានរបស់អ្នកលក់គម្រោងនេះបានដឹងថានេះគឺជាគម្រោងទី5របស់ក្រុមហ៊ុនអភិវឌ្ឍន៍ តានីស៊ុនជីរបស់ប្រទេសជប៉ុនដែលកំពុងឈរជើងជាកន្លែងតាក់ទាញមួយនៅចំកណ្ដាលរាជធានីភ្នំពេញនិងផ្ដល់ឲ្យគ្រួសារជាច្រើនជាមួយនឹងរបៀបរស់នៅដ៏ប្រណិតនិងលំដាប់ខ្ពស់ជាថាវើស្រីគឺជាអគារដែលមានគុណភាពប្រណិតខ្ពស់និងការរចនាលំនៅឋានដ៏លេចធ្លោនៅក្នុងគម្រោងកន្លងមករួមមានដូចជាជេវីឡេកជេស៊ីធីជេថាវើអែនជេថាវើធូ គម្រោងនេះត្រូវបានដាក់ឈ្មោះដោយគម្រោងរបស់ខ្លួនកន្លងមកដោយក្រុមហ៊ុនបានសម្រេចដាក់ឈ្មោះគម្រោងនេះថាជេថាវើស្រីដែលជាគម្រោងធ្វើឡើងដោយអ្នកអភិវឌ្ឍន៍ដ៏មានបទពិសោធន៍ល្អនិងផ្ដល់ផលចំណេញបានត្រឡប់មកវិញខ្ពស់ពីការត្រួតសកម្មវិនិយោគអាល្លឺម៉ង់ដាណាម៉ានិងហូឡង់ព្រមព្រៀងផ្ដល់រថក្រោះលីអូផាតវ៉ាន់យ៉ាងហោចណាស់100គ្រឿងទៅកាន់ទីក្រុងគៀវ សេចក្តីថ្លែងការណ៍រួមនៅថ្ងៃអង្គារសប្តាហ៍នេះបានបានដឹងថាប្រទេសដាណាម៉ាអាល្លឺម៉ង់និងហូឡង់នឹងប្រមូលមូលនិធិដើម្បីជួសជុលរថក្រោះប្រយុទ្ធប្រភេទលីអូវ៉ាន់យ៉ាងហោចណាស់100គ្រឿងចេញពីឃ្លាំងស្តុកអាវុធរបស់ខ្លួនសម្រាប់ផ្គត់ផ្គង់ដល់អ៊ុយក្រែនការិយាល័យរដ្ឋមន្ត្រីការពារជាតិអ៊ុយក្រែនបានបានដឹងថាលោកអូឡេស៊ីរេសនីកូវបានជួបជាមួយនឹងរដ្ឋមន្ត្រីការពារជាតិអាល្លឺម៉ង់លោកបូរីស ពូទីរ៉ូសនៅក្នុងដំណើរទស្សនកិច្ចដែលមិនប្រកាសជាមុននៅក្នុងចំនួននោះលោកពីទូរ៉ូសបានយល់ថារថក្រោះចន្លោះពី20ទៅ25គ្រឿងនិងមកដល់អ៊ុយក្រែននៅរដូវក្តៅប្រហែលជា80គ្រឿងមកដល់នៅចុងឆ្នាំ2027ចំណែករថក្រោះទៀតនឹងមកដល់នៅឆ្នាំ2029នៅក្នុងទីក្រុងវ៉ាស៊ីនតោនលោករ៉ូបឺតហាប៊ីអធិបតីរងអាល្លឺម៉ង់បាននិយាយថា ខណៈដែលអ៊ុយក្រែនគួរតែមានចន្លោះរថក្រោះលីអូផាតវ៉ាន់ដែលផលិតដោយអាល្លឺម៉ង់ខ្ទង់278គ្រឿងនោះសម្រាប់ត្រីមានទី1វាមិនច្បាស់ទេថារថក្រោះចំនួន170គ្រឿងដែលប្រទេសរបស់លោកបានអនុញ្ញាតនឹងត្រូវបញ្ជូនទៅកាន់ទីណាទេយ៉ាងនេះក្តីសេចក្តីថ្លែងការណ៍រួមអំពីផែនការរបស់ដាណាម៉ាអាល្លឺម៉ង់និងហូឡង់បញ្ជាក់ថាអ៊ុយក្រែននឹងទទួលបានរថក្រោះលីអូផាតវ៉ាន់រថក្រោះ A5 យ៉ាងហោចណាស់100គ្រឿងនៅក្នុងរយៈពេលប្រមាណខែខាងមុខនេះរួមទាំងការបណ្ដុះបណ្ដាលជំនួយផ្នែកដឹកជញ្ជូននិងគ្រឿងបម្លាស់និងកញ្ចប់គ្រាប់រំសេវផងដែរគូបញ្ជាក់ថាចំណាត់ការថ្មីនេះធ្វើឡើងតាមការអនុញ្ញាតរបស់រដ្ឋាភិបាលអាល្លឺម៉ង់កាលពីខែមករាចំពីការកាន់ឡើងសម្ពាធពីអន្តរជាតិដើម្បីបញ្ជូនរថក្រោះប្រយុទ្ធលីអូផាតធូចេញពីឃ្លាំងស្តុកយោធាឲ្យទៅអ៊ុយក្រែនប្រើប្រាស់នៅក្នុងសមរភូមិជាមួយនឹ